ើទៅនឹងដែរលូតអសរហ្នឹងលូអ្នកចាប់ដាក់លូតវិញនោះបាទគ្រប់នឹងជ្រាបសួរពុកម៉ែបងប្អូនអំពុមីងទាំងអស់ដែលតែងតែនិយមតាមដានសកម្មភាពរាល់សកម្មភាពជាងជាងខ្ញុំហើយនឹងខ្ញុំបាទពទូចអ្នកដឹកនាំមកធ្វើផ្ទះជាជំនួយសប្បុរសជនមកពីក្រៅប្រទេសផ្ទាល់បាទដែលចូលរួមមកពីពុកម៉ែបងប្អូនអំពុមីងពីក្រៅប្រទេសហ្នឹងហើយហើយថ្ងៃនេះផងដែរគឺថ្ងៃដែលប្រគល់ផ្ទះជូនទៅដល់បងស្រីឈឺចង្កេះជាប់ឆ្អឹងខ្នងហើយនឹងបងប្រុសហ្នឹងប្តីគាត់ពិការជើងមួយចិះហៀងអញ្ចឹងណាពុកម៉ែបងប្អូនអំពុមីងបាទអញ្ចឹងជួបជាមួយគាត់ទាំងអស់គ្នាប៉ុន្តែឃើញដូចឃើញរឿអីវ៉ាន់មកហើយដេកបានមួយយប់ហើយណាមិនទាន់ប្រគល់ហោះដេកបានមួយយប់បាត់បែបគាត់សុបាយចិត្តគាត់ពេកណាបាទចាំព្រោះយាយសុខសុបាយហ៎បងសុខដល់សុខដល់ឈឺរហូតអរពីម៉ែកូនកូនម៉ែបាទអរពីម៉ែកូនកូនម៉ែហើយបងតើបានផ្ទះបានដីនៅយាសบายចិត្តអត់បងបាទបាទសบายហ្នឹងណាមានលុយជួលគេផងអត់មានលុយជួលគេហើយមានសบายចិត្តទេណាតែណាគ្រប់ក្លេងនេះសบายចិត្តដែរតែបានដីបានផ្ទះខ្លួនឯងបាទតែប៉ុណ្ណេះទៅវាផុតជួលគេដែរប៉ុន្តែវាគ្រាន់តែពិបាកបន្តិចពិបាកត្រង់ថាអត់មានភ្លើងប្រើប្រាស់ដូចនៅផ្ទះជួលទេចា៎បាទប៉ុន្តែនៅផ្ទះជួលមានភ្លើងប្រើប្រាស់មែនប៉ុន្តែអស់យើងនេះដដែលទេថ្លៃភ្លើងបាទអស់ថ្លៃភ្លើងគេដដែលទេណាបងចា៎ជិះពេលដល់បានផ្ទះបាត់ដីអារម្មណ៍មិនខ្មិចទេបងសុខចិត្តសុខចិត្តទេខ្ញុំក៏សុខចិត្តដែរណាបានផ្ទះនៅដីនៅបាទបានផ្ទះនៅដីនៅសុខចិត្តដែរណាបាទផ្ទះនេះពុកម៉ែបងប្អូនអំពុមីគឺមានបណ្ដោយ11ម៉ែត្របូកសរុបទាំងតមុខយ៉ាកន្លែងដាំបាយបូកសរុបទាំងតកន្លែងខាងមុខណាបណ្ដោយ11ម៉ែត្រអត់តឹង3ម៉ែត្រហោកកម្ពស់4ម៉ែត្រកន្លះទាំងអស់បាទកម្ពស់ទៅលើហ្នឹងក៏4ម៉ែត្រកន្លះបាទហើយធ្វើហ្នឹងក៏ដូចគ្នាទេគ្រាន់តែការកន្លែងខ្លះទៅកែប្រអួយតិចតួចអញ្ចឹងណាពួកម៉ែបងប្អូនអំពុមីងបាទហើយថ្ងៃនេះក៏ខ្ញុំប្រគល់ផ្ទះជូនទៅដល់បងស្រីនិងបងប្រុសបាទហើយឈ្មោះស្អីទេឈ្មោះគាត់ខ្ញុំចេះតែភ្លេចបាទឈ្មោះគាត់បងប្រុសឯងបងប្រុសសំសិមបងប្រុសឈ្មោះសំសិមហើយបងស្រីគាត់សុធាលីរស់សុធាលីបាទស្រុកកណើតផនគាត់ប្រពន្ធគាត់ស្រុកកណើតមកអ្នកកំពង់ចាមបាទអ្នកខេត្តកំពង់ចាមហើយប្តីនេះអ្នកខេត្តកំពង់ធំតែឥឡូវបានផ្ទេរឈ្មោះមកអស់ហើយឥឡូវកើតជាអ្នកព្រះវិហារម្ដងជាចុងក្រោយណាបណ្ណាគាត់ទៀតដូតាណាទៀតអត់ដឹងទេណាមានគូម្ដងឲ្យចង់ដូតាណាទៀតអត់ទេអត់ទេមិនដឹងណាទៀតទេបាទខាងមកនេះក៏មកនៅរោស៊ីទេមកបាទអត់មកជួយទេជួយទៅបាយគេក៏មានតែលុយជួយគេទេបាទតំណាងឲ្យម្ចាស់ផ្ទះគេចិត្តជាចិត្តល្អ
គេមិនដេញគេមិនឲ្យរើនោះគេឲ្យរើឲ្យគេដេញវិញទៅទៅណាបាទខ្លួនទៅឈឺមកធ្វើអីមិនបានកើតព្រោះបួលពួតតិចតួចទៅក៏ឈឺប្រឹងទៅបាន4-10ថ្ងៃទៅក៏ឈឺដល់ពេលដេកឈឺទៅក៏អត់រោមួយថ្ងៃរួចមួយថ្ងៃបាទដល់ពេលអត់បានរោក៏អត់ហើយគោមិនអត់ប្រំមិននៅថ្ងៃណាអត់ពិតប្រកបឃើញមិននៅបានមួយយប់ហើយអូហើយល្ងាចនេះមកទៀតដែរណាបងបាទទេបើធ្វើផ្ទះទៅមានមនុស្សនៅចេះចាមានកម្លាំងចិត្តអ្នកជួយចេះចង់ជួយណាហ្នឹងហើយជួយទៅដើម្បីឲ្យបាននៅជុំជុំគ្នាទៅយើងអត់មែនប៉ុន្តែបានផ្ទះនៅទៅយើងមិនដឹងចឹងទៅហើយជំនួយនេះគឺជំនួយរបស់អ៊ំសួសមនីដែលគាត់រស់នៅទីក្រុងប៉ារីសប្រទេសបារាំងបាទហើយបរិយានេះរៀងធូរគ្រាន់ហើយព្រោះបានម៉ូតូរ៉ូស៊ីដែលបាទបញ្ជីដូចគាត់ងាកខូចទាំងឃើញតាមភូមិមិនចូលព្រៃនេះពួកខ្ញុំពួកខ្ញុំងាកបែកនេះងាកបែកនោះហើយចាំបន្តិចទៀតខ្ញុំនឹងចាប់ផ្ទះសូលាភ្លើងឲ្យដូចផ្ទះគេខាងនោះដែរណាបាទចាប់សូលាចាប់អីណាមានអាគុយអីប្រើប្រាស់មានភ្លើងអីប្រើប្រាស់អាហ្នឹងយើងអាចដាក់កហាលបានដែរអាចដាក់កហាលឲ្យកូនដេកបានដែរសំតលុយទិញតែកហាលមួយទៅបានហើយមាននឹងលុយទៀតពេលឈឺទៅក៏អស់អត់តិចតតិចតអាឈឺនេះឆ្ងល់តែអ្នកមានក៏មិនសូវរត់រោរោតែក្រឆ្ងល់ឆ្ងល់ក្រនេះក្ររោលហាស់ឃើញជាងនេះអ្នកក្ររោលហាស់ឃើញគេអ្នកមានរោលឃើញសោះបាននិយាយចឹងទៅអ្នកមានខឹងទៅទៀតយូរយូរចង់ឲ្យរត់ជំងឺរត់ចូលគាត់ឯណាឯនេះទៀតគាត់ឧទាហរណ៍តាអ្នកមានទៅគាត់ថាជំងឺអត់សូវរត់រោតែអ្នកមានរត់មករោតែអ្នកក្រអាដឹងអាគ្នាក្រអត់លុយហើយរត់អីរត់មករហូតមកពីជឿយើងអត់មានអីហូបគ្រប់គ្រាន់នោះអូក្រយើងអាស្រុកនេះមិនអួតទេដល់ឃើញស្គមស្គមដូចតែកេតស្គមស្គមដូចញ៉ានស្គមស្គមដូចយើងអីសតាបាក់បោហោហៀហើយបាទមុខម្ហូបបំកណោក៏បុកបោហោដែរបំបុកបោហោក៏មិលគ្រោះជាមួយមិលដែរស្វាយជុំស្វាយដែរអត់ខ្វះទេមុខម្ហូបនៅស្រុកនេះហើយមើលតែរៀងម្នាក់ម្នាក់ដឹងហើយរៀងស្វែងគាត់តែសាច់បងស្រីហើយសាច់បងប្រុសគាត់រៀងស្រស់ថ្លាបន្តិចណាតែសារគាត់នឹងផ្សារទៅគាត់ទៅថាកាត់អ្នកផ្សារអញ្ចឹងទៅគាត់មានអីហូបរៀងបាក់បោហោហៀអញ្ចឹងណាបើកាត់អ្នកស្រែសុទ្ធដូចពួកខ្ញុំទេអូហៀតមានលុយគេបងតើអត់លុយក៏អត់អូអញ្ចឹងខ្ញុំស្មានតែពិបាកស្មានតែពិបាកតែខ្ញុំអូហៀតមានលុយទេតើអត់លុយក៏អត់បាទខ្លះរកតែលុយទិញអំបិលអត់ទាំងក៏ស៊ីរកតែលុយទិញក៏បានហូបធ្វើនៅផ្សារយើងរកតែយើងអត់បានរកក៏អត់បាទអញ្ចឹងក៏ថ្ងៃនេះអត់មានអ្វីត្រូវនិយាយច្រើនដែរពួកម៉ែបងប្អូនអ៊ំពូមីងបន្ទាប់ពីបានធ្វើផ្ទះរួចហ្នឹងហើយបដោយ11ម៉ែត្របាទតន្ទឹង3ម៉ែត្រហោកកម្ពស់4ម៉ែត្រកន្លះបាទនេះបូកសរុបទាំងអស់បាទទួតតែទួតផ្ទះខាងក្នុងនេះគឺមានទំហំ3ម៉ែត្រហោកបដោយ5ម៉ែត្របាទគ្រាន់តែទួតផ្ទះខាងក្នុងប៉ិនយើងបូកតាំងពីតតាក់ខាងមុខបូកបន្តតាកន្លែងដាំបាយខាងក្រោយផងបដោយ11ម៉ែត្រប៉ិនយើងវាយថា11ម៉ែត្រប៉ិនតាបូកទៅវា11ម៉ែត្រ12ម៉ែត្រជាងផ្ទះទាំងអស់នេះបាទអញ្ចឹងហើយក៏ថ្ងៃនេះ
ធ្វើវីដេអូនេះជម្រាបជូនជូនបាទជម្រាបជូនចែកពុកម៉ែបងប្អូនអ៊ំពូមីងឲ្យគាត់បានជ្រាបជាដំណឹងហើយគាត់នឹងបានមកនៅមកយប់ហើយបាទគឺគាត់ប្រសັບទៅបានផ្ទះថ្មីភ្លាមគឺគាត់មកនៅមកយប់ហើយតែថ្ងៃណាឲ្យនៅពេទ្យប្រកបហ្នឹងត្រង់ថានៅថ្ងៃណាឲ្យពេទ្យប្រកបធ្វើមកនៅងាកនេះរើបដើបដើហើយអូងាកនេះរើបដើបដើហើយណាអត់មានត្រូវការធំភេទបច្ចៈអីទៅដឹកអីវ៉ាន់មកទេដូចជាចានឆ្នាំងអីជាដើមហ្នឹងណាចាព្រីចាំប្រាប់អូទេខ្លៃលោថាត្រូវការដឹកប៉ុននិយាយចំទៅអត់មានក្រេអង្គុយទៀតពួកម៉ែបងប្អូនអ៊ំពូមីងណាអឺផ្ទះគាត់គឺអត់ទាន់មានអ្នកជួយក្រេទេបាទអញ្ចឹងបើសពប្រុសជន់គាត់ចង់ជួយគឺអាចជួយតែគាត់បានខ្ញុំគន់តែរំលឹកទៅខ្លាញ់លោកបងប្អូនគាត់ជួយក្រេមួយក្រេពីរទៀតគ្រាន់ទុកធ្វើបង្អែមបាទទុកគ្រាន់អង្គុយហូបបាយអីចឹងណាពុកម៉ែបងប្អូនអ៊ំពូមីងតែភ្លើងមានហើយភ្លើងប្រទេសសូឡាមានហើយពុកម៉ែបងប្អូនអ៊ំពូមីងណាចាំខ្ញុំដាក់ប្រទេសសូឡារួចខ្ញុំជម្រាបថាលុយមកពីថវិកាមកពីខាងណាដែលមកចាប់ប្រទេសសូឡាជូនដល់ផ្ទះគាត់ហើយថវិកាដែលខ្ញុំចាប់ប្រទេសសូឡានោះគាត់ផ្ញើមកធ្វើអ្វីជាមុនដំបូងបានយកមកចាប់ផ្ទះសូឡាផ្ទះគាត់អញ្ចឹងហើយខ្ញុំគ្រាន់តែបានជម្រាបប្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងអ្នកតាមដានទស្សនារាល់សកម្មភាព Channel YouTube ខ្ញុំបាទបន្ទូលទាំងអស់គ្នាថាផ្ទះគាត់មានប្រទេសសូឡាហើយបាទមានភ្លើងប្រទេសសូឡាហើយអញ្ចឹងហើយផ្ទះគាត់នេះនៅខ្វះតែក្រេទេព្រោះបាទព្រោះគាត់ប្តីគាត់កោពីកាជើងបាទបកាជើងមួយហៀងអាយប្រពន្ធហ្នឹងគឺឈឺចកេះទៅតែឆ្អឹងខ្នងធ្វើអីអត់កើតធ្ងន់កាញ់ធ្ងន់ធ្វើមិនកើតអីគាត់បានធូរស្រាលខ្លះដែរប៉ុន្តែគាត់ថាធ្វើអីវាមិនកើតដូចមុនអញ្ចឹងណាពួកម៉ែបងប្អូនអ៊ំពូមីងហើយវាអត់ឈឺទេតែគាត់ធ្វើធ្ងន់ទៅនឹងឈឺហើយអារឿងលបងទៀតខ្ញុំថាឲ្យធ្វើលបងហ្នឹងលហោលហេវចេះមើលទៅវាអត់សមពោះលបងបើគិតទាំងជីគិតទាំងថ្លៃលបងទៅមួយដើម2ដុល្លារដែរទាំងជីទាំងអីណាមកដើម2ដុល្លារហើយយើងដាក់1ម៉ែត្រ1វាអស់ទៅដល់85បកូល90បកូលហ៎បាទអស់ថវិកាហ្នឹងសំណុំគ្រាន់ដែរបើខ្ញុំគុណមើលទៅក៏ជិប200ដុល្លារពួកម៉ែបងប្អូនអ៊ំពូមីងគ្រាន់តែលបងរបស់គាត់បើសិនតែទុកអញ្ចេះលហោលហេវអញ្ចឹងហើយចាំប្រជាណានៅពេលក្រោយទៀតថាត្រូវធ្វើបៀបម៉េចឲ្យផ្ទះគាត់នេះឲ្យមានលបងពាត់ដូចផ្ទះមួយប្រុសសីហាបាទពួកមួយប្រុសសីហាគាត់មានអីប្របាក់បើគាត់នៅក្មេងបាទហ្នឹងហើយផ្ទះតាកេតក៏គាត់មិនសូវពិបាកដែរព្រោះគាត់ចេះតែប្រមូលដើមឈើនេះតិចតិចតិចតួចយកទៅដាក់អញ្ចឹងណាប៉ុន្តែផ្ទះគាត់សត្វតែអ្នកលើកលបងលើកឈើអត់រួចទៅជួលគេធ្វើលបងទៀតហើយគាត់អត់មានថវិកាអញ្ចឹងមានផ្ទះនៅកណាវាលផ្ទះនៅកណាវាលចង់ដាំអីអត់កើតទេតែគេលេងគូលេងអីមកស៊ីអស់ហើយអញ្ចឹងណាបាទអញ្ចឹងអត់មានអីច្រើនទេពួកម៉ែបងប្អូនអ៊ំពូមីងថ្ងៃនេះជាថ្ងៃប្រគល់ផ្ទះជូនគាត់អញ្ចឹងស្ដាប់ប្រសាសន៍របស់គាត់គាត់ចង់សំណុំពរដល់ពួកម៉ែបងប្អូនយ៉ាងម៉េចគឺជួបជាមួយគាត់ទៅណាបាទហើយក៏គាត់ថ្លែងណអរគុណទៅដល់ម្ចាស់ជំនួយយ៉ាងម៉េចគឺជួបជាមួយគាត់ផ្ទាល់បាទតើបងស្រីខ្ញុំសូមអរគុណដល់ម្ចាស់ជំនួយដែលជួយឲ្យបានខ្ញុំមានផ្ទះមានដីនៅជូនពរគាត់មានសុខភាពល្អរស់ស៊ីចេះតែមានបានលើសុខតទៅមុខទៀតបាទសាធុសាធុបាទក្នុងនាមខ្ញុំជាអ្នកដឹកនាំធ្វើបាទជាអ្នកទទួលថវិកាជំនួយរបស់ពុកម៉ែបងប្អូនអ៊ំពូមីងបាទសម្រាប់ធ្វើទៀនមកជូនអ្នកអត់អ្នកសត់អ្នកសោយបាទអ្នកក្រីក្រហើយក៏ដឹកនាំធ្វើដោយក្រុមជាងខ្ញុំបាទពទូចផ្ទាល់ដូចជាបងម៉ានយ៉ាមដូចជាបងអូនភៀបដូចជាមេរុងដូចជាមេតាស្រីវិចិត្រដូចជា
មីធំសៃហាត់សៃហាបាទអូសត្វតាមីអស់ហើយសូមអធិស្ឋាននិយាយលេងតិចណាពុកម៉ែបងប្អូនអ៊ំពុកមីងហើយជាចុងក្រោយនេះពុកម៉ែបងប្អូនអ៊ំពុកមីងបន្ទាប់ពីខ្ញុំក៏រីករាយសប្បាយចិត្តជំនួសគាត់ដែលមានពុកម៉ែបងប្អូនអ៊ំពុកមីងដែលគាត់ចូលរួមបាទធ្វើទានជាមួយអ្នកក្រីក្រតាមរយៈខ្ញុំបាទឲ្យមានដីនៅឲ្យមានផ្ទះនៅបាទហើយដីផ្ទះនេះគឺខាងប៊ីម៉ៅបាទដែលគាត់រស់នៅសហរដ្ឋអាមេរិកបាទដែលមានក្បាលដីគ្រួសាររបស់គាត់នេះគឺមានក្បាលដី6ម៉ែត្រកន្លះហើយបដោយ77បាទដែលមីងម៉ៅគាត់ទិញធ្វើទៀនបាទសម្រាប់ក្បាលដីទាំងអស់ដែលមីងម៉ៅទិញគឺមានក្បាលដីចំនួន25ម៉ែត្រទាំងអស់បដោយ77បាទខាងចំណែកមីងម៉ៅដែលគាត់រស់នៅសហរដ្ឋអាមេរិកចឹងហើយក្នុងគ្រួសារមួយប្រុស50-50គឺទទួលបាន6ម៉ែត្រគ្រួសារប៉ាក្មេកមួយប្រុស50-50និងម៉ែក្មេក50-50ហ្នឹងគឺទទួលបានបាទដី6ម៉ែត្រដូចគ្នាហើយនឹងបងស្រីឈឺចង្កេះខាងនេះគឺបានទទួលបានក្បាលដី6ម៉ែត្រកន្លះហើយនឹងយាយចៅតាដែកហ្នឹងក៏ទទួលបានក្បាលដី6ម៉ែត្រកន្លះដូចគ្នាដែរពុកម៉ែបងប្អូនអ៊ំពុកមីងណាចំណែកជំនួយរបស់មីងម៉ៅបាទប៉ុន្តែខ្ញុំដូរដីនេះដោយសារយាយចៅគាត់អត់ចង់នៅខាងនេះគាត់ចង់ទៅនៅជួបបងប្រុសវ៉ាសំអេងក៏ដូរយាយចៅទៅធ្វើនៅជួបផ្ទះបងប្រុសវ៉ាសំអេងវិញពុកម៉ែបងប្អូនអ៊ំពុកមីងទាំងអស់គ្នាបាទដូរទៅនោះវិញអញ្ចឹងដីនៅកន្លែងនេះមានតែជំនួយខាងមីងម៉ៅនេះគឺមានតែបូកសរុបទាំងអស់គឺគាត់មានតែ25ម៉ែត្រក្បាលដីបដោយ77ទេប៉ុន្តែដកទៅនោះ6ម៉ែត្រកន្លះវិញហើយពុកម៉ែបងប្អូនអ៊ំពុកមីងណាបាទសូមបងប្អូនអ៊ំពុកមីងអ្នកតាមដានទស្សនាឆានែលខ្ញុំបានជ្រាបជាដំណឹងអញ្ចឹងហើយជាចុងក្រោយនេះខ្ញុំបាទពទូចក៏សូមសិទ្ធពោជ័យសេរីបវរទេវតាស័ក្តិសិទ្ធបាទព្រះតាមជួយថែរក្សារបស់អ៊ំពុំមីងពុកម៉ែបងប្អូនអ៊ំពុំមីងទាំងអស់ឲ្យជួបតពោជួបតជ័យជួបតសរីសួស្តីគ្រប់ប្រការគឺអាយុវណ្ណៈសុខៈពលៈកបីគ្លៀងគ្រេតឡៃសត្រូវមកពីមុខឲ្យរលងសត្រូវមកពីខ្នងឲ្យលលាយសត្រូវមកពីឆ្ងាយឲ្យខ្លាចជាមិត្តហើយជាពិសេសហ្នឹងក៏សូមជូនពោអ៊ំសួសមនីដែលគាត់រស់នៅទីក្រុងប៉ារីសប្រទេសបារាំងជាម្ចាស់ផ្ទះហើយគាត់បានជំនួយផ្ទះមកនេះឲ្យគាត់ជួបសុខចម្រើនពុទ្ធពោទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទសត្រូវមកពីមុខឲ្យរលងសត្រូវមកពីខ្នងឲ្យរលាយសត្រូវមកពីឆ្ងាយឲ្យខ្លាចជាមិត្តរបស់ណាមិនបានគិតឲ្យកាត់ឡើងឯងបាទហើយក៏សូមជូនពរទៅដល់អ្នកតាមដានទស្សនា Channel YouTube ខ្ញុំបាទជួបតែសុខចម្រើនគ្រប់ប្រការបាទហើយបើខ្ញុំបាទពទូចមានពាក្យពេចន៍ត្រង់ណាដែលមិនសមរម្យមានលឺលោះខ្វះខុសឆ្គងនិយាយមិនត្រូវក៏សូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនអ៊ំពុកមីងគ្រប់ក្រុមគ្រួសារផងដែរខ្ញុំបាទពទូចក៏សូមអរគុណនិងសូមគោរពជ្រាបលាពុកម៉ែបងប្អូនអ៊ំពុកមីងទាំងអស់ចាប់ជួបគ្នានៅវីដេអូវគ្គបន្តទៀតបាទអរគុណច្រើនជ្រាបលាបាទអើអ៊ីអ៊ីទៅវិញទៅ